ស្សនិកជនជាទីមេត្រីតទៅទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងអតីតកីឡាករឆ្នើមរបស់ Chelsea លោក John Terry បានវិលទៅកាន់ក្លឹប Chelsea វិញក្នុងនាមជាគ្រូបង្វឹកក្រុមយុវជនអតីតកីឡាករនិមិត្តរូបរបស់ក្លឹប Chelsea គឺលោក John Terry បានប្រកាសពីការវិលត្រឡប់ទៅកាន់ទឹកដីនៃកីឡដ្ឋាន Stamford Bridge វិញក្នុងនាមធ្វើការជាគ្រូបង្វឹកក្រុមយុវជនបុរសជាតិអង់គ្លេសវ័យ42ឆ្នាំខាងលើនេះបានសរសេរបង្ហោះលើបណ្ដាញសង្គម Twitter របស់ខ្លួនដែលត្រូវបានដកស្រង់ចេញផ្សាយដោយគេហទំព័រកីឡា LiveScore បានឲ្យដឹងថាខ្ញុំរីករាយណាស់ក្នុងការវិលត្រឡប់ទៅធ្វើការនៅផ្ទះវិញជាមួយក្រុមយុវជន Chelsea FC នៅចាំបានថាលោក John Terry ដែលធ្លាប់ធ្វើជាប្រធានក្រុម Tokyo Chelsea ផងនោះបានបង្ហាញខ្លួនសរុបចំនួន717លើកចាប់ពីឆ្នាំ1998ដល់ឆ្នាំ2017ជាមួយនឹងការឈ្នះពានរង្វាន់ជាច្រើនផងដែរក្នុងនោះគឺមានពានធំ Premier League 5លើកផងដែរលោក John Terry បានធ្លាប់ធ្វើជាប្រធានក្រុមជំនឿជាតិបាល់ទាត់តកំណាច់អង់គ្លេសបានទំនេរពីការងារនៃសមាជិកគ្រូបង្វឹករបស់លោក Dan Smith ត្រូវបានកាត់ចេញពីលីគកំពូលអង់គ្លេស Premier League រដូវកាលមុនលោកគឺជាជំនួយការគ្រូបង្វឹករបស់លោក Dan Smith ដែលបានជួយឲ្យក្រុម Aston Villa ឡើងមកលេងនៅ Premier League វិញនៅចន្លោះរដូវកាល2018ដល់2021